នឹងការចាប់អារម្មណ៍ថា បើសិនជាការបែកបាក់ពីមនុស្សទីស្រឡាញ់ ព្រោះបើយើងនិយាយពីការបែកបាក់ពីមនុស្សទីស្រឡាញ់ វាគ្រប់គ្នាតែតែមានបទពិសោធន៍និងឆាកជីវិតមួយត្រូវតែមានការបែកបាក់ យើងត្រូវទទួលស្គាល់ បាទ។ ហើយសំណួរគឺ តើធ្វើម៉េចដើម្បីឲ្យយើងទទួលយកវា ទទួលស្គាល់វាថាវាពិតជាបទពិសោធន៍មួយដែលគាត់កំពុងតែជួបនឹងមែនណា? បាទ។ រឿងដែលចំណុចសំខាន់មួយ យើងត្រូវប្រកាសក្នុងចិត្តថា រឿងរ៉ាវនោះវាបានកើតឡើងចំពោះខ្ញុំឯងយ៉ាងណា វាកំពុងតែប្រាប់យើងបានថា មនុស្សទីស្រឡាញ់របស់យើងបានចាក់ចេញពីយើង ហើយយើងត្រូវរលឹក គេថារលឹកដឹង ឬសតិដឹងជាប់ថា ពេលនេះគាត់បែកពីយើងដោយប្រការទី1 ទី2 ទី3ណា។ សំខាន់បំផុត នៅពេលដែលយើងប្រឈមនឹងរឿងហ្នឹងភ្លាមៗហ្នឹងណា តើយើងគួរធ្វើម៉េចដើម្បីឲ្យចិត្តយើងហ្នឹងនឹងណា ដើម្បីឲ្យស្ថិរភាពផ្លូវចិត្តយើងហ្នឹងមានភាពរឹងមាំត្រឡប់មកវិញ? ព្រោះជីវិតយើងនេះមិនមែនយើងត្រូវដោះស្រាយតែរឿងហ្នឹងមួយឯង យើងត្រូវដោះស្រាយរឿងជាច្រើនក្នុងជីវិតយើងនេះ ព្រោះជីវិតនេះវាជាដំណើរមួយដែលយើងទៅមុខទៀតណា។ ហើយទី2 គឺការថាកំណត់អត្ថិភាពសំខាន់នៃជីវិតរបស់យើងណា បាទ។ យើងត្រូវដឹងថា តើនៅពេលដែលយើងអត់ពីគេទៅ តើយើងត្រូវរស់នៅខ្លួនឯងយ៉ាងម៉េច? បាទ យើងធ្វើម៉េចរស់នៅជាប្រយោជន៍សម្រាប់សង្គមយើង គ្រួសារយើង បាទ ឬយើងនឹងរស់នៅយ៉ាងម៉េចដើម្បីធ្វើឲ្យជីវិតយើងវាមានភាពរីករាយឡើងត្រឡប់មកវិញណា ដែលអាច